បាទខ្ញុំបានសូមគោរពជម្រាបសួរជាពលប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះខ្ញុំបានបានលើកយកនៅអត្តបទព័ត៌មានមួយទៀតឲ្យបាទដែលមានចំណងជើងថាក្រសួងសុខាភិបាលបន្តរកឃើញអ្នកឆ្លង COVID-19 ចំនួន8400នាក់គណៈអ្នក ជំងឺចំនួន18នាក់បានជាសះស្បើយក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី20ខែមីនាឆ្នាំ2021នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លង COVID-19 ថ្មីចំនួន54នាក់ក្នុងនោះករណីឆ្លងក្នុងសហគមន៍ព្រឹត្តិការណ៍20កុម្ភៈចំនួន53នាក់និងមួយករណីទៀតគឺជាករណីនាំចូល បកគណៈអ្នកជំងឺចំនួន18អ្នកបានជាសះស្បើយនិងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យអ្នកឆ្លង Covid-19 ថ្មីទាំង54អ្នកមានម្នាក់ជាស្ត្រីជនជាតិខ្មែរធ្វើដំណើរមកពីប្រទេសសង្ហាបូរីមកដល់កម្ពុជាថ្ងៃទី17ខែមីនាឆ្នាំ2021និង53អ្នកជាករណីឆ្លងក្នុងសហគមន៍នៃព្រឹត្តិការណ៍20កុម្ភៈបានរួមមានជនជាតិ ម៉ៃ32នាក់ជនជាតិចិន20នាក់និងជនជាតិវៀតណាមម្នាក់បានដែលរកឃើញនៅរាជធានីភ្នំពេញខេត្តកណ្ដាលនិងខេត្តព្រះសីហនុចំណែកឯអ្នកជាសះស្បើយទាំង18នាក់គឺសុទ្ធសឹងតែជាអ្នកឆ្លងក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈបានរួមមានជនជាតិចិន14នាក់ជនជាតិវៀតណាម2នាក់ជនជាតិកូរ៉េម្នាក់និងជនជាតិខ្មែរម្នាក់ តតុលបានលទ្ធផលអវិជ្ជមាន Covid-19 ចំនួន2ដងនឹងត្រូវអនុញ្ញាតឲ្យចេញពីគន្លែងសេវាសូមជម្រាបថាគិតត្រឹមម៉ោង7:00នាទីព្រឹកថ្ងៃទី20ខែមីនាឆ្នាំ2021នេះនៅកម្ពុជាបានរកឃើញអ្នកឆ្លង Covid-19 សរុបចំនួន1632នាក់ក្នុងនោះអ្នកជាសះស្បើយចំនួន935នាក់ អ្នកជំងឺកំពុងសម្រាប់ព្យាបាលចំនួន692អ្នកស្លាប់ចំនួន3អ្នកនិង2អ្នកទៀតស្លាប់ដោយសារការរើថ្នាំញៀនធ្ងន់ធ្ងរនិងស្ទះសរសៃឈាមបេះដូងពេលដែលកំពុងទទួលការព្យាបាលជំងឺ Covid-19 បាទបានអញ្ចឹងថ្ងៃនេះមកគឺឆ្លងថ្មីច្រើនដែរបាទគូសសម្គាល់ដែរគឺ54អ្នកបាទហើយអ្នកដឹកបានជាសះស្បើយបានតែ18អ្នកទេបាទ ចាងអសុំពុកម៉ែបងប្អូនបានមានការប្រងប្រយ័តឲ្យបានគោះបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទសូមមេត្តាជួយចុច Like Share ចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីចំណេះដឹងថ្មីថ្មីជាបន្តបន្តជារៀងរាល់ថ្ងៃផងដែរសូមអរគុណសូមគោរពលា